ម៉ែក្មេកខ្ញុំមួយថ្ងៃបន់ឲ្យតពួកខ្ញុំទៅនៅផ្ទះវិញយកចៅទៅឲ្យគាត់ជួយមើលពេលដែលពួកខ្ញុំឡើងមកក្រុងនឹងក្តៅគាត់ថាឲ្យទុកចៅនៅផ្ទះទៅគាត់អ្នកមើលពួកខ្ញុំមកតែ2នាក់បានហើយគាត់អត់ដែលគិតថាការជួយមើលចៅនឹងជាការធ្វើបាបគាត់ទេបើសិនជាគាត់គិតបែបនឹងមែនណាគាត់មិនមែនសុំខ្ញុំម្ដងហើយម្ដងទៀតឲ្យខ្ញុំទុកកូនឲ្យគាត់មើលឲ្យទេហើយមុនខ្ញុំបានផុសវីដេអូមួយថាតុបតូលលែងរួចហើយប្រហែលជាត្រូវទៅរកម៉ែក្មេកឲ្យជួយអីអញ្ចឹងណាក៏ឃើញមានបងស្រីម្នាក់គាត់ចូលខមមិនថាស្ដាប់ចុះស្ដាប់ឡើងធ្វើបាបម៉ែតដែរប្រហែលជាគាត់ចង់មានន័យថាខ្ញុំយកកូនទៅឲ្យម៉ែជួយមើលនឹងដូចធ្វើបាបម៉ែអីអញ្ចឹងណាបងប្អូនដោយសារតែពាក្យថាធ្វើបាបគាត់នឹងហើយបានជាខ្ញុំអត់ទុកកូនឲ្យគាត់មើលទេដោយសារតែគាត់ចាស់ហើយបើសិនជាខ្ញុំនៅជាមួយគាត់ដែរគាត់អាចជួយមើលខ្ញុំពេលថ្ងៃបានតែបើទុកកូនឲ្យគាត់មើលទាំងយប់ទាំងថ្ងៃតែម្នាក់ឯងហ្មងគឺខ្ញុំអត់ហ៊ានទេដោយសារតែខ្ញុំគិតថាធ្វើអញ្ចឹងទៅដូចធ្វើបាបម៉ែអញ្ចឹងណាព្រោះអីគាត់ចាស់ហើយបើសិនជាខ្ញុំចង់ធ្វើបាបម៉ែក្មេកខ្ញុំមែនណាបងប្អូនខ្ញុំឡើងមកក្រុងនេះគឺខ្ញុំមកតែ2នាក់ប្តីប្រពន្ធទុកកូនឲ្យគាត់មើលបាត់ហើយពួកគាត់សុំខ្ញុំម្ដងហើយម្ដងទៀតរឿងចៅនឹងហើយមួយថ្ងៃទេមកបន់ឲ្យតែចៅទៅផ្ទះវិញទេគ្រាន់តែលើថាពួកខ្ញុំគម្រោងចង់ទៅផ្ទះនឹងគាត់នោះនិយាយពីថាសប្បាយចិត្តឲ្យខ្ញុំបិទមាត់មិនចិត្តផងបើសិនជាខ្ញុំទុកកូនឲ្យម៉ែមើលហើយពួកខ្ញុំដើរលេងអត់មានធ្វើការអីអានឹងអាចនិយាយបានថាខ្ញុំធ្វើបាបម៉ែក៏ប៉ុន្តែនេះខ្ញុំឲ្យគាត់ជួយមើលខ្ញុំពេលថ្ងៃដោយសារតែខ្ញុំមានការងារត្រូវធ្វើដែរហើយជួយមើលពេលថ្ងៃហ្នឹងក៏ខ្ញុំមិនមែនឲ្យគាត់មើលតាំងពីព្រឹកទល់ល្ងាចដែរបងប្អូននៃការពីខ្ញុំនៅជាមួយម៉ែក្មេកខ្ញុំធ្លាប់អន់ចិត្តជាមួយគាត់ដោយសារតែរឿងកូននឹងឯងព្រោះអីពេលដែលខ្ញុំនៅផ្ទះជាមួយគាត់ខ្ញុំអត់សូវមានពេលនៅជាមួយកូនទេកូនខ្ញុំងើបពីដេកអត់ទាន់ទេគឺដឹងតែម៉ែក្មេកខ្ញុំឡើងមកយកចុះទៅដើរលេងបាត់ហើយអញ្ចឹងហើយពេលវេលាខ្ញុំនៅជាមួយកូននឹងគឺមានតិចខ្លាំងមែនតើមានតែពេលយប់ទេហើយពេលថ្ងៃវិញនៅជាមួយកូនបានតែពេលកូនដេកទេខ្ញុំអត់ដែរទៅប្រាប់គាត់ឲ្យមកជួយមើលកូនខ្ញុំឬមួយក៏ប៉កូនខ្ញុំទៅដើរលេងជំនួសខ្ញុំអីទេការធ្វើរបស់គាត់គឺសិតតែជាការស្ម័គ្រចិត្តរបស់គាត់ទាំងអស់ដោយសារតែគាត់ស្រឡាញ់ចៅអញ្ចឹងហើយសូមកុំយល់ច្រឡំថាខ្ញុំយកកូនទៅឲ្យម៉ែក្មេកជួយមើលនឹងធ្វើបាបម៉ែអីអញ្ចឹងណាគឺអត់ទេបើខ្ញុំយកទៅមានតែគាត់សប្បាយចិត្តថែមខ្ញុំ2ថ្ងៃនេះគឺថាដេកបានពេញភ្នែកបងប្អូនហើយដោយសារតែប្តីខ្ញុំក៏អត់ធ្វើការអត់ដល់ពេលអញ្ចឹងហើយងើបពីដេកមកម៉ោងបាន10កន្លះធ្វើម្ហូបហូបបាយហើយឆ្លៀតមកដាក់ជាមួយនឹងវីតាមីន NAD មួយគ្រាប់សិនហើយសម្រាប់វីតាមីន NAD Skin យ៉ាងឥឡូវនេះគឺថាខាងក្រុមហ៊ុនគាត់មានចេញជាកំប៉ុងតូចចឹងបងប្អូនទាំងអស់គ្នាក្នុងមួយកំប៉ុងនេះមាន60គ្រាប់អាចហូបបានរយៈពេល1ខែថ្លៃពេញគេ$25តែឥឡូវនេះចុះសល់តែ$18ទេ free ដកទៀតកំប៉ុងក្រោយនេះគឺថាល្អខ្លាំងជាងមុនទៀតបងប្អូនហើយ NAD គេគឺមានរហូតដល់1500 mg បន្ថែមជាមួយនឹងប្រូតេអ៊ីន500 mg ជួយពន្យាភាពចាស់បានល្អខ្លាំងជាងមុនហើយជួយដល់សក់កញ្ចក់ជួយឲ្យស្បែករបស់យើងនឹងភ្លឺថ្លាចេញមកពីខាងក្នុងហើយអ្វីដែលសំខាន់គឺជួយទៅលើមុនអរម៉ូនមុនសាច់ស្នាមអុចខ្មៅនឹងជួយឲ្យយើងនឹងគេងលក់ស្រួលមានកម្លាំងសម្រាប់បងប្អូនស្រីយើងប្រើហើយគឺជួយធ្វើឲ្យរដូវរបស់យើងនឹងមកទៀងទាត់ដើម្បីការទុកចិត្តមុននឹងប្រើបងប្អូនអាចពិភាក្សាជាមួយនឹងគ្រូពេទ្យបានហើយក៏មានលក់នៅតាម pharmacy ចិត្តផ្ទះបងប្អូនទាំងអស់គ្នាដែរវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងក៏មានតែប៉ុណ្្នឹងដែរអរគុណបងប្អូនអ៊ំពូមីងទាំងអស់គ្នា